Assalamu alaikum warahmatullahi wabarakatuh បងប្អូនរួមជំនឿទាំងអស់ជាទីស្រឡាញ់ប្រសិនបើមានបុគ្គលណាម្នាក់មកជជែកជាមួយអ្នកហើយគេពោលថាភាគច្រើននៃមនុស្សលោកគឺពួកគេកំពុងតែធ្វើដូច្នេះហើយសូមអ្នកពោលទៅកាន់បុគ្គលនោះវិញថាប្រសិនបើយើងស្វែងរកពាក្យថាភាគច្រើននៃមនុស្សលោកនៅក្នុងគម្ពីរអល់កុរអានគឺយើងនឹងជួបថាភាគច្រើននៃមនុស្សលោកលាយាលាមូនគឺពួកគេមិនដឹងលាយាស្គូរូនពួកគេមិនដឹងគុណអល់ឡោះស៊ុបហានហ៊ូវ៉តាអាឡាលាយុមីនូនពួកគេគ្មានជំនឿទៅចំពោះអល់ឡោះស៊ុបហានហ៊ូវ៉តាអាឡាដូចគ្នានោះដែរប្រសិនបើយើងស្វែងរកពាក្យថាភាគច្រើននៃពួកគេនៅក្នុងគម្ពីរអល់កុរអានវិញគឺយើងនឹងជួបហ្វាសីកូនយេជហាលូនមុអរីឌូនលាយ៉ាកីលូនគឺមានន័យថាភាគច្រើននៃពួកគេគឺជាមនុស្សអាក្រក់ភាគច្រើននៃពួកគេគឺជាមនុស្សល្ងង់ខ្លៅភាគច្រើននៃពួកគេគឺជាមនុស្សដែលប្រឆាំងដែលងាករីពីមេគីរបស់អល់ឡោះស៊ុបហានាហូវ៉តាអាឡាភាគច្រើននៃពួកគេគឺមិនគិតពីចាំងណាហេតុដូច្នេះហើយចូលស្ថិតនៅក្នុងចំណោមភាគតិចដែលអល់ឡោះស៊ុបហានាហូវ៉តាអាឡាទ្រង់បានមានបន្ទូលថាវកាលីលុមមិនអ៊ីបាឌីយ៉ាស្កូរហើយភាគតិចពីចំណោមខ្ញុំរបស់អល់ឡោះស៊ុបហានាហូវ៉តាអាឡាដែលគុណ وَمَا آمَنَ مَعَهُ إِلَّا قَلِيلٌ ហើយគ្មានអ្នករួមជំនឿជាមួយនឹងគាត់ឡើយលើកលែងតែភាគតិច ثُلَّةٌ مِنَ الْأَوَّلِينَ وَقَلِيلٌ مِنَ الْآخِرِينَ ភាគច្រើនគឺមកពីមនុស្សចំនួនមុនមុនហើយភាគតិចគឺពីមនុស្សចំនួនក្រោយក្រោយដូច្នេះហើយចូលចងចាំថាភាគច្រើនវាមិនមែនជាចិត្តជីងសម្រាប់ថ្លឹងថ្លែងនៃការពិតជានិច្ចនោះទេ وصلى الله على نبينا محمد